អរុនសួស្តីបណ្ដាញខ្សែព័ត៌មានកម្ពុជាវិទ្យុ CMN ស្វាគមន៍លោកអ្នកនាងមិត្តអ្នកស្ដាប់ទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកតទៅនេះខ្ញុំបាទគង់សម្រេចអ្នកស្រីមឿងទុំនិងសហការីរបស់យើងខ្ញុំសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃពុធទី8ខែមិថុនាគ្រិស្តសករាជ2017ដែលត្រូវនឹងថ្ងៃ11កើតខែផល្គុនឆ្នាំវកអាទិត្យពុទ្ធសករាជ2566យើងខ្ញុំសូមរំលឹកជូនថាថ្ងៃទី8ខែមីនានេះគឺជាទិវានារីអន្តរជាតិលោកនៅនាងមនអ្នកស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់ៗនៅព្រឹកព្រលឹមថ្ងៃពុធនេះរួមមានអំពីលោកម៉ាមមុនីវ៉ាន់ថាករណីដែលថាលោកលួចផ្ដល់ព័ត៌មានឲ្យលោកហ៊ុនសែនតាម WhatsApp ទុកឲ្យសាធារណជនគឺជាអ្នកវិនិច្ឆ័យគណៈបកប្រជាជនកម្ពុជាទាមទារឲ្យគណៈបកសង្គ្រោះជាតិកែសម្រួលខ្លឹមសារនយោបាយដូចមេឃុំបម្រើបដាក់មេឃុំបម្រើរាជរដ្ឋមន្ត្រីបញ្ជាឲ្យក្រុមមើលបាតកម្មដែលអាចកើតមានជាបដិវត្តន៍ពណ៌រួមជាមួយនឹងដំណឹងសំខាន់មួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់នៅព្រឹកថ្ងៃពុធនេះដែរយើងខ្ញុំនឹងមានសេចក្តីរាយការណ៍នឹងបទវិភាគសំខាន់៣ទៀតទី១ថ្មីផ្ដោតអំពីសេចក្តីប្រកាសថ្លែងសាររបស់លោកសំរងស៊ីជូនចំពោះប្រជាពលរដ្ឋខ្មែរគ្រប់រូបពិសេសស្ត្រីខ្មែរម្ចាស់ឆ្នោតជូននៅក្នុងទិវា
ទីពីរក៏ថ្មីដែរស្ដីអំពីផលអាក្រក់និងផលប៉ះពាល់ធ្ងន់ធ្ងរឬការប្រកួតប្រជែងស្មារភាពគ្នារវាងគណៈបកនយោបាយពិសេសរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិលោកអនុបណ្ឌិតសេងសុផាន់វិភាគលម្អិតតបទៅនឹងសំណួររបស់ប្រដ័យជគុណសុំសរិទ្ធអំពីបញ្ហានេះ ទីបីជាបទវិភាគរំលឹកអំពីការចាប់ប្រកាន់ដែលថាហ៊ុនសែនជាមនុស្សសំខាន់បំផុតដែលគាំពារនិងការពារហើយអនុញ្ញាតឲ្យនិគមជនជាតិយួនរាប់លានអ្នកចូលមករស់នៅជាអចិន្ត្រៃយ៍ដើម្បីនឹងក្តោបក្តាប់អំណាចលើកយកប្រទេសកម្ពុជាទាំងស្រុងតាមានព័ត៌មានសំខាន់ៗអ្វីខ្លះដែលមតិរិះគន់ហ៊ានអះអាងដូច្នេះចម្លើយពុស្ដា បំភ្លឺលំអិតរំលឹកដោយលោកបណ្ឌិតឌីការ៉េតអនុប្រធានគណៈកម្មាធិការព្រំដែនកម្ពុជាប្រចាំប្រទេសបារាំងនិងពិភពលោកដើម្បីជ្រាបច្បាស់យើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនាវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃពុធនេះទៅតាមលំដាប់ដោយមេត្រី ការចាប់ដាក់នៃកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃពុធនេះនាងខ្ញុំសោមម៉ាសូមជូនខ្លឹមសារពុស្ដាទៅតាមលំដាប់ដូចតទៅ លោកម៉ាម៉ូនីវ៉ាន់មន្ត្រីនៃគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី7ខែមីនាឆ្នាំ2017បានបដិសេធការធ្វើអត្ថាធិប្បាយឆ្លើយតបទៅនឹងប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលអះអាងថាលោកម៉ាម៉ូនីវ៉ាន់គឺជាអ្នកលួចផ្ដាល់ព័ត៌មានទៅលោកនាយករដ្ឋមន្ត្រីថាលោកសំរៀងស៊ីបាននិយាយថាកូនប្រុសច្បងរបស់លោកគឺជាកូនរបស់មេដឹកនាំវៀតណាមលេដឹកធូ លោកម៉ាម៉ូនីវ៉ាន់អ្នកតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិនៅមណ្ឌលកំពង់ចាមមានប្រសាសន៍ថាអ្វីដែលមានការលើកឡើងថាលោកគឺជាកេងសម្ងាត់លួចផ្ដល់ព័ត៌មានឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាក់ទងនឹងការចោទប្រកាន់លោកសំរងស៊ីនិយាយបរិហាកេរ្តិ៍គ្រួសាររបស់នាយករដ្ឋមន្ត្រីថាគឺជាបញ្ហាមួយដែលទុកឲ្យសាធារណជនជាអ្នកវិនិច្ឆ័យលោកថាលោកសុំមិនធ្វើការឆ្លើយតបទៅនឹងការដាក់របស់លោកនាយករដ្ឋ
สมมติว่าถ้าการพิจารณาจันทร์ตีประมาณปีการวินิจฉัยในครองพิธีใจสัญญาบัตรนอนิสัตลุนิยุโรปมันเตรียมฟ้านบานโปรโลยท่าเอาไว้ในโลกบ้านดังปีการวิปรหารโลกดาวิโลกซัมเรียงซีคือโลกเมาโมนิวันจีเนลุกดาวปอดเมียนเอาโลกท่าบัตรดังหายคือโลกเมาโมนิวันมันอาจปฏิเสธเลย คลำซาไม่มริวันจงคลจอมชั่วไม่มริวันเอาไม่มริวันเจนมาตายได้บ่ไม่มริวันเฮียนขยมนังไซจังก็ในซาฉลองไกลหรือเวียงไม่มริวันนังขยม การปล่อยปอดเมียนระบาดโลกคนไซมันต้องเป็นโลกมาในมณีวันบางสื่อในเลือดตุ่มปัวเฟซบุ๊กระบาดโลกแต่งกาใบคลีปอดเมียนในเลือดแก่ตุ่มปัวเฟรชยูนั่งเฟซบุ๊กชโมเสหาที่ยมมาโมนีวันสมปฏิไซจ้าแต่งสรงในรอปอดเมียนใบคลีจังปีเฟรชยูนั่งเฟซบุ๊กเสหาคือจีปอดเมียนปลอดดัดลางมีนจะรักใบบ่มใบบ่มบ้าสดสาร แต่ตั้งนังกาใบเคลียร์ใส่อาสมเลงหลุดคนซ้ายมังกรอ้อยหลุดกลมสกาวีประหารหลุดสำเร็งสีขณะเชียร์ประเทศกระดาษสังกูเชียร์ตระบางกระดาษประชังนี้จึงสกได้คลายกาบอสไลด์จากตกท้ายจิการยงยงบ่มใบบ่มบ้านังอัมพีวันนี้ไอเนี่ยความโตรกุมจูลจะลำท้าเชื่อเรื่องเปิดสนับเสียมอันดังกาปิด
ដោយក្រុមសារដូមេខុមរាប៉ដាក់មេខុមបារីដែលគណៈបកសង្គ្រោះជាតិបកស្រាយថាគោលនយោបាយនេះជាខ្លឹមសារពាក្យស្លោកមិនមែនខ្លឹមសារនយោបាយនោះឡើយការពិធីនេះ៦ខែមីនាគណៈបកប្រជាជនកម្ពុជាបានចេញសេចក្តីថ្លែងការណ៍ដោយទាមទារឲ្យគណៈបកសង្គ្រោះជាតិកែតម្រូវខ្លឹមសារនេះចេញដែលចាត់ទុកថាមានចរិតញុះញង់បង្កហេតុនិងប្រមាថមេនីយ៉ាងធ្ងន់ធ្ងរដល់មន្ត្រីឃុំសង្កាត់របស់រដ្ឋគណៈបកប្រជាជនកម្ពុជាព្រមមានថាប្រស
ដែលត្រូវនឹងការប្រមានរបស់គណៈបកកណ្ដាលនៃលោកយមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានបកស្រាយថាខ្លឹមសារនេះមិនខុសច្បាប់ឡើយចំណែកអ្នកខ្លោមមើលទៅការបោះឆ្នោតនៃអង្គការនិកាយលោកសំគុណធីមីយល់ថាខ្លឹមសារនេះដូចជាគ្មានការញុះញង់បង្កហេតុនិងប្រមាថមើងងារដល់មេឃុំតើសង្កាត់នោះទេលោកបានផ្ដល់ជាអនុសាសន៍ថាគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាគួរសម្របសម្រួលខ្លឹមសារឲ្យសមរម្យណាមួយឲ្យទទួល
ដែលនឹងមានការរៀបចំការបោះឆ្នោតឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនានោះមានសង្កាត់និងឃុំចំនួន1566ហើយក្រុមប្រឹក្សាឃុំមានចំនួន11,566ហើយក្រុមប្រឹក្សាឃុំមានចំនួន11,566 រដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈបានបញ្ជាឲ្យមានការតាមដាននិងទប់ស្កាត់រឿងបាតកម្មទាំងនោះឲ្យបានទាន់ពេលវេលាលោកអត់សំហេងរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈបានបញ្ជាឲ្យមានការតាមឃ្លាំមើលចលនាបាតកម្មនានារបស់ក្រុមកម្មករោងចក្រយ៉ាងតឹងរ៉ឹងដោយភ័យខ្លាចហានិភ័យចំពោះបដិវត្តន៍ពណ៌បដិវត្តន៍ពណ៌ដែលប្រវត្តិកាត់ចេញពីក្រុមយុវជននៅមជ្ឈមបុព
ស្រ័យចំពោះការលើកឡើងនេះចំណែកឯនាយកប្រតិបត្តិសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាលោកសំជ័យលើកឡើងថាការទៀមទាររបស់ក្រុមកម្មការដែលឈានទៅដល់ការធ្វើបាតកម្មនោះមិនអាចកើតជាបដិវត្តន៍ពណ៌ទៅរួចនោះទេព្រោះកម្មករទៀមទាតែដំណោះស្រាយពីក្រសួងឬពីរដ្ឋាភិបាលប៉ុណ្ណោះសូមជម្រាបថាក្រោយការបោះឆ្នោតការពិខែកក្កដាឆ្នាំ2016កន្លងមកក្រុមកម្មការរោងចក្រជាច្រើនប៉ុណ្ណេះបានធ្វើការតវ៉ាទៀមទារដំណាងប្រាក់ខែ
លោកណានៀងមិត្តអ្នកស្ដាប់ជាទីមេត្រីខ្ញុំខ្ញុំនៅមានសេចក្តីរីករាយសំខាន់សំខាន់3ទៀតដែលនឹងផ្សាយជូនជាទីសម្រាប់នាពេលបន្តិចទៀតសាញ់យូអំពីដំណើរនៃទឹកដីនិងបំបត្តិពុស្សនៅកម្ពុជា លោកសំរងស៊ីក្នុងគ្រាកំពុងបន្តរងការបង្ខំឲ្យធ្វើនីតិខ្លួនបរទេសដោយសារតែការចោទប្រកាន់ជាច្រើនប្រការពីតុលាការកម្ពុជានោះគឺថាថ្មីថ្មីនេះអតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកបានផ្ញើសារសំខាន់មួយជូនប្រជាពលរដ្ឋខ្មែរគ្រប់រូបពិសេសស្ត្រីខ្មែរម្ចាស់ឆ្នោតគឺផ្ញើជូននៅក្នុងទិវាសិទ្ធិនារីអន្តរជាតិ8មីនាឆ្នាំ2017
ពីសំណាក់ប្រជាពលរដ្ឋនៅក្នុងស្រុកខ្មែរដែលបានចូលរួមចំណែកក្នុងការចាប់ផ្ដើមសារបស់លោកសំរងស៊ីដែលលោកបានផ្ញើចេញតាមរយៈទំព័រ Facebook ថ្ងៃនេះត្រូវជាថ្ងៃទី8ខែមីនាឆ្នាំ2017ខ្ញុំសូមអបអរសាទរទិវាសិទ្ធិនារីអន្តរជាតិខ្ញុំសូមសម្ដែងការគោរពចំពោះបងប្អូនកូនក្មួយដែលជាស្ត្រីហើយខ្ញុំសូមបញ្ជាក់អំពីអនាគតនៃស្ត្រីនៅប្រទេសកម្ពុជាទាំងអស់គ្នាគេនិយាយថាគេឲ្យតម្លៃទៅស្ត្រី ប៉ុន្តែអ្វីដែលសំខាន់គឺយើងធ្វើយ៉ាងដូចម្តេចខ្លះដើម្បីធានាជីវភាពរស់នៅរបស់ស្ត្រីឲ្យមានភាពសមរម្យហើយធានាភាពថ្លៃថ្នូររបស់ស្ត្រីមួយជីវិតចំពោះខ្ញុំខ្ញុំយល់ឃើញថាភាពថ្លៃថ្នូររបស់ស្ត្រីគឺអាស្រ័យលើឯករាជ្យហិរញ្ញវត្ថុឯករាជ្យហិរញ្ញវត្ថុគឺអាស្រ័យលើការងារធ្វើ ការងារសំរុំការងារត្រឹមត្រូវការងារទៀងទាត់ដែលផ្ដល់ប្រាក់ចំណូលឲ្យស្ត្រីមួយរូបមួយរូបរស់បានក្នុងភាពថ្លៃថ្នូរមួយជីវិតដើម្បីសម្រេចគោលដៅនេះបានគឺការងារត្រឹមត្រូវការងារសំរុំការងារថ្លៃថ្នូរមួយជីវិតយើងត្រូវតែរៀបចំប្រព័ន្ធអប់រំនិងប្រព័ន្ធបណ្ដុះបណ្ដាលវិជ្ជាជីវៈជូនដល់យុវជនខ្មែរជាពិសេសស្ត្រី ហើយដើម្បីសម្រេចគោលដៅនេះបានគឺអ្នកដឹកនាំប្រទេសត្រូវតែផ្ដោតអារម្មណ៍ទៅលើការរៀបចំប្រទេសឡើងវិញឲ្យបានត្រឹមត្រូវដូច្នេះអ្នកដឹកនាំប្រទេសមិនត្រូវចំណាយពេលយករឿងផ្ទាល់ខ្លួនយករឿងបុគ្គលយករឿងគ្រួសាររបស់ខ្លួនយកមកធ្វើជាបញ្ហាចោទប្រកាន់នេះចោទប្រកាន់នោះទេគឺត្រូវតែប្រមូលអារម្មណ៍ ប្រើប្រាស់ពេលវេលាដើម្បីគិតគូរអំពីវិធានការជាក់ស្ដែងដែលអាចធានាឯករាជ្យហិរញ្ញវត្ថុជូនចំពោះស្ត្រីខ្មែរដោយផ្ដល់ការងារធ្វើត្រឹមត្រូវដែលផ្ដល់ប្រាក់ខែសមរម្យប្រាក់ខែទៀងទាត់ជូនដល់ពលរដ្ឋខ្មែរដែលជាស្ត្រីចំពោះគណៈបកសង្គ្រោះជាតិយើងបានចាប់ផ្ដើមចាត់វិធានការជាក់ស្ដែងធ្វើម៉េចឲ្យស្ត្រីមានឱកាស មានលទ្ធភាពចូលរួមយ៉ាងសកម្មក្នុងការដឹកនាំប្រទេសដឹកនាំសង្គមចាប់ពីថ្នាក់មូលដ្ឋានឃុំសង្កាត់ឡើងទៅក្នុងឱកាសការបោះឆ្នោតឃុំសង្កាត់ខាងមុខនេះគណៈបកសង្គ្រោះជាតិបានរៀបចំបញ្ជីបេក្ខជនបេក្ខនារីដែលក្នុងនោះមានស្ត្រីហកសិបរូបដែលឈរឈ្មោះជាបេក្ខនារីលំដាប់ថ្នាក់លេខមួយប្រៀបធៀបទៅនឹងការបោះឆ្នោតឃុំសង្កាត់អាណត្តិមុន ពេលនោះគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សមានបេក្ខនារីដែលឈរឈ្មោះលំដាប់ថ្នាក់លេខ1មានមិនដល់10នាក់ផងតែឥឡូវគឺចំនួននេះបានកើនពីមិនដល់10នាក់ផងនោះឡើងទៅដល់60នាក់នេះជានិមិត្តរូបមួយនៃការផ្ដល់តម្លៃជូនស្ត្រីយ៉ាងពិតប្រាកដហើយក្នុងបញ្ជីបេក្ខជនបេក្ខនារីនោះ យើងសង្ឃឹមថានឹងមានស្ត្រីនឹងជាប់ឆ្នោតជាច្រើនជាមេឃុំចៅសង្កាត់ផងហើយជាសមាជិកាក្រុមប្រឹក្សាឃុំសង្កាត់រហូតទៅដល់500នាក់យ៉ាងតិចអាចឈានឡើងខ្ពស់ជាងតួលេខនឹងទៅទៀតសម្រាប់បេក្ខនារីស្ត្រីខ្ញុំសូមសម្ដែងការកោតសរសើរចំពោះបេក្ខនារីទាំងអស់ដែលហ៊ានចេញមុខឈរឈ្មោះដើម្បីឲ្យប្រជាពលរដ្ឋបោះឆ្នោតឲ្យ ហើយដើម្បីឲ្យបេក្ខនារីទាំងនោះក្លាយទៅជាថ្នាក់ដឹកនាំក្នុងសង្គមរបស់យើងខ្ញុំសូមអំពាវនាវដល់ប្រជាពលរដ្ឋខ្មែរទាំងប្រុសទាំងស្រីសូមជួយលើកទឹកចិត្តបេក្ខនារីទាំងអស់ហើយសូមចូលរួមបោះឆ្នោតយ៉ាងសកម្មក្នុងឱកាសការបោះឆ្នោតថ្ងៃ4មិថុនាឆ្នាំ2017ខាងមុខនេះដើម្បីនាំមកនូវការផ្លាស់ប្ដូរជីវិតជំនាញផ្លាស់ប្ដូរឲ្យសង្គមយើងឈានទៅមុខមានលក្ខណៈជឿនលឿនមានការគោរពសិទ្ធិមនុស្ស ជាពិសេសសិទ្ធិស្ត្រីឲ្យបានពេញលេញជាស្ថាពរក្នុងឱកាសនេះខ្ញុំសូមសម្ដែងការគោរពរបស់ខ្ញុំចំពោះវីរភាពស្ត្រីដ៏ឆ្នើមដូចជាអ្នកស្រីទេវនីដែលកំពុងតែរងគ្រោះត្រូវគេចាប់ដាក់ពន្ធនាគារក្រំតែអ្នកស្រីទេវនីនេះបានចេញមុខការពារសិទ្ធិដីធ្លីរបស់ប្រជាពលរដ្ឋ
ហើយក៏សូមសម្ដែងការគោរពចំពោះវីរភាពស្ត្រីជាច្រើនអ្នកទៀតដែលបានធ្វើបាតកម្មដែលបានត្រូវគេវាយដំដោយសារមានឧត្តមគតិដូចអ្នកស្រីទេវនីនេះនិយាយសរុបទៅខ្ញុំមានជំនឿថាមានតែនៅក្នុងសង្គមប្រជាធិបតេយ្យទេដែលមានការគោរពសិទ្ធិមនុស្សត្រឹមត្រូវហើយក្នុងការគោរពសិទ្ធិមនុស្សនោះគឺមានការគោរពសិទ្ធិស្ត្រីជាពិសេស ពីព្រោះយើងកັບសម្គាល់ឃើញថាក្នុងប្រទេសដែលមិនមានលទ្ធិប្រជាធិបតេយ្យមានអំណាចផ្ដាច់ការប្រទេសដែលសង្គមមានលក្ខណៈអន់ថយគឺមានការជិះជាន់ធ្វើបាបស្ត្រីមិនគោរពសិទ្ធិស្ត្រីតែក្នុងសង្គមនោះមិនមែនតែសិទ្ធិស្ត្រីទេគឺសិទ្ធិទាំងបរិសុទ្ធនិងទាំងស្ត្រីត្រូវគេរំលោភដូច្នេះការទាមទារការការពារសិទ្ធិនារីសិទ្ធិស្ត្រីនេះ គឺវាចំណេញទៅដល់សង្គមជាតិទាំងមូលចំណេញទៅដល់បរិសុទ្ធផងដែរដូច្នេះខ្ញុំសូមអំពាវនាវឲ្យបរិសុទ្ធខ្មែរទាំងអស់ចូលរួមក្នុងការការពារលើកតម្កើងសិទ្ធិស្ត្រីនេះការផ្ដល់តម្លៃឲ្យស្ត្រីនេះមិនមែនគ្រាន់តែអញ្ជើញស្ត្រីចូលរួមក្នុងពិធីជប់លៀងមួយឆ្នាំម្ដងផ្ដល់ជាអំណោយបន្តិចបន្តួចនោះទេ ពីព្រោះការគោរពសិទ្ធិនារីគឺត្រូវឲ្យមានការគោរពជាក់ស្ដែងបីរយហកសិបប្រាំថ្ងៃក្នុងមួយឆ្នាំអញ្ចឹងហើយបានយើងត្រូវការវិធានការជាប់លាប់យើងត្រូវការការរៀបចំប្រទេសយើងត្រូវការការផ្លាស់ប្ដូរផ្នត់គំនិតយ៉ាងទៀងទាត់ជារៀងរហូតដើម្បីលើកតម្កើងសិទ្ធិស្ត្រីយ៉ាងពិតប្រាកដសូមអរគុណសូមជម្រាបលា លោកអ្នកនាងមិនអ្នកស្ដាប់ជាទីមេត្រីជម្រាបមួយបាត់ដល់លោកអ្នកនាងទើបតែបានស្ដាប់អំបញ្ញមិញមានចំណងជើងថាតុលាការត្រូវតែយុតិធធម៌ជម្រាបមួយបាត់នេះត្រូវបានតារាចម្រៀងអ្នកស្នេហាជាតិមួយរូបបានច្រៀងរៀបរាប់អំពីទុក្ខលំបាកវេទនារបស់ស្ត្រីបង្កដែលរងបញ្ហាការរំលោភសិទ្ធិរស់រានមានជីវិតនិងរងការបាត់បង់ដីធ្លីដោយសារការរឹបអូសយកដោយអយុត្តិធម៌ពីសំណាក់ក្រុមហ៊ុនដែលគ្មានការជួយដោះស្រាយប្រកបដោយយុត្តិធម៌ព
ចំពោះអ្នកនិពន្ធនិងក្រុមតន្ត្រីដែលនៅតែមានសេចក្តីក្លាហានក្នុងការផលិតចម្រៀងដែលជាសារៀបរាប់នៅជីវិតពិតរបស់ប្រជាពលរដ្ឋខ្មែរអ្នករងគ្រោះពីបញ្ហាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅកម្ពុជាសូមអរគុណ តាមពីថ្ងៃទី20ខែកុម្ភៈឆ្នាំ2017ចុះបន្តមិនដប់មកស្ថាប័នកម្ពូលកម្ពូលដែលខ្មែរមើលឃើញថាមិនអាចគ្រីនោះរួមមានរដ្ឋសភាព្រឹទ្ធសភានិងក្រុមប្រឹក្សាធម្មនុញ្ញជាដើមដែលមានសិទ្ធិតែមនុស្សរបស់បកកាន់អំណាចគណៈបកប្រជាជនកម្ពុជាបាននាំគ្នាបោះឆ្នោតអនុម័តធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយនៅកម្ពុជាដែលគេមើលឃើញថាមានចរិតគៀបសង្កត់និងធ្វើទុកបុកម្នេញលើគណៈបកប្រឆាំង តែទន្ទឹងនឹងផលអាក្រក់និងផលប៉ះពាល់ធ្ងន់ធ្ងរលើការប្រកួតប្រជែងស្មារតីភាពគ្នាប្រកបដោយសមភាពរវាងគណៈបកប្រឆាំងនិងបកកណ្ដាលអំណាចពិសេសរវាងគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាដែលមានហ៊ុនសែនជានាយករដ្ឋមន្ត្រីនោះគឺលោកអនុបណ្ឌិតសេងសុផាន់សូមជូនបទវិភាគលម្អិតតបទៅនឹងសំណួររបស់ប្រដ័យជគុណសុំសរិទ្ធនៃអង្គការដឹកសេរ៉ាប់ប្រចាំប្រទេសកាណាដាលើបញ្ហានេះដូចតទៅ តែរានតែម្ដងទៀតហើយມັນពោវិញញោមពុទ្ធបរិស័ទទាំងអស់ជាពិសេសពុទ្ធបរិស័ទញោមខ្មែរនៅក្រៅប្រទេសទូទាំងពិភពលោកហើយជាពិសេសសម្រាប់ពលដល់បងខាងស្ថាបនិកនៅសរុបផងគណៈនេះស្ថាបភាពក៏ដូចជាបងខាងស្ថាបនិកវិភាសាដេញដោលតទៅនឹងសិទ្ធិសេរីភាពជាពិសេសវិសោធនកម្មនៅក្នុងប្រទេសខ្មែររបស់យើងដែលនៅពុទ្ធខ្មែរគឺផ្នែកច័ន្ទគេធ្វើវិសោធនកម្មច្បាប់តទៅនឹងច្បាប់នយោបាយគណៈបកយើងគិតថាជាពិសេសគឺជាពលរ
ហើយលើជាសភាឬក៏ខាងនយោបាយរដ្ឋបាលឬក៏តេតតងយុរមត្រីឬក៏ក្រមសភានឹងគេអនុម័តឲ្យតើវាមានភាពប៉ះពាល់ឬការប៉ះពាល់ដល់ការបោះឆ្នោតគុំនឹងការទេពោះច្បាប់នឹងច្រើនហើយស្វែងគុំហើយជម្រាបសួរបងប្អូនដែរសំណួរនឹងល្អចិត្តតងនឹងពិសោធន៍នៃកម្មច្បាប់ស្ដីពីគណៈបកយោបាយតើពង្រៀងដែលបានទទួលបានហើយការប្រជុំនៅថ្ងៃច័ន្ទធ្វើការអនុម័តទៅដោយមានការផ្លាស់ប្ដូរអ្វីច្រើនទេប៉ុន្តែយើងហៅទូទាយជារូបភាពទាំ
ទីមួយគឺការបោះឆ្នោតឃុំសង្កាត់ដែលនឹងប្រព្រឹត្តឡើងនៅខែ 6 ឆ្នាំ 2017 ខាងមុខនេះគឺនៅខែ 4 ខែទៀតទេនឹងជិតដល់ហើយ ហើយទី2គឺការបោះឆ្នោតឆ្នាំ2018គឺរៀងខែ 6 2018ដែរហើយអ្វីដែលប៉ះសង្កេតខ្លាំងនោះគឺធ្វើឲ្យការប្រកួតប្រជែងផ្នែកការបោះឆ្នោតនោះមិនស្មើមុខស្មើភាពទេឬក៏មិនស្មើមុខស្មើមាត់ពីសងលេនអសងនេះគេចង់និយាយថាលេវលអូហ្វ្លេអ៊ីងហ្វីលនៅសងនេះគេមានយន្តការមួយគឺសំខាន់ណាស់គេយន្តការដើម្បីឲ្យគូប្រកួតទាំងអស់ស្មើមុខស្មើមាត់គ្នាដូច្នេះច្បាប់នេះចេញហើយគឺបានន័យថាធ្វើឲ្យគណៈបកជំទាស់ ជាតែគណៈបកសង្គ្រោះជាតិដែលជាគណៈបកដ៏ធំជាងគេមួយមានឧបសគ្គច្រើនមែនទែនឧបសគ្គច្រើនក្នុងច្បាប់នឹងក្រៅអំពីការកំណត់ថាទន់ដិតដែលជាការរបស់គាត់ដែលជាទន់ដិតមិនអាចធ្វើប្រធានបានឥឡូវនេះលោកអាដាមសំស៊ីនឹងបានលាលែងចេញពីប្រធានគណៈបកសង្គ្រោះជាតិបាត់ហើយព្រោះការលាលែងរបស់គាត់នៅក្នុងសម្បត្តិនឹងគឺហាត់ផលដើម្បីការពារកុំឲ្យគណៈបកនឹងត្រូវបានគេរំលាយបានអញ្ចឹងការលាលែងរបស់គាត់នឹងគឺត្រូវបានអបអរសាទរ ទីមហាជនជាពិសេសអ្នកបោះឆ្នោតវ័យក្មេងគឺអបអរសាទរខ្លាំងអានឹងជាចំណុចមួយហើយក្នុងច្បាប់នឹងទៀតមិនមែនគ្រាន់តែប្រធានទេបើទៅដល់ដឹងជាអនុប្រធានក៏ប៉ះពាល់ដល់លោកអនុប្រធានគឹមសខាដែរព្រោះគាត់ក៏មានឈ្មោះជាប់ចោតនៅក្នុងតឡាការដូចគ្នាគាត់គេមិនទាន់កាត់ទោសទេគេក៏ដកវត្តចេញពីគណៈបកនឹងដែរហើយមានមន្ត្រីសមាជិកគណៈកម្មការចិនត្រៃជាច្រើនអ្នកទៀតនៅក្នុងគណៈបកនឹងដែរមានឈ្មោះនៅក្នុងផ្លែកលីកាលពី
ក្នុងពង្រៀងដែលយើងបានអាននោះណាចំណុចនេះគឺសំខាន់ណាស់ដល់ពេលដែលតឡាកាសម្រេចចិត្តថាមានតោហើយតឡាកាអាចជំនាញណាប៉ប៉ុន្តែក្នុងនោះទៀតមិនមែនគ្រាន់តែតឡាកាមានសិទ្ធិជំនាញណាប៉ទេគឺក្រសួងហ្វសៃក្រសួងហ្វសៃក្នុងនេះដាក់បន្ថែមទៀតក្រសួងហ្វសៃបើសិនតែគេរកឃើញណាក្របាក់ណាបង្កអសន្តិសុខជាធ្វើចលនាអីផ្សេងដែលប៉ះពាល់ដល់សន្តិសុខជាតិអីចឹងក៏ក្រសួងហ្វសៃនេះមានសិទ្ធិជំនាញដែរអញ្ចឹងគេហ
ពួកកឡងមកយើងបានឃើញហើយគាត់យុវជននៅក្នុង โยคเคลียร์คลอยนี่គេមានអត្តន័យយមន័យគេណាហើយយមន័យអត្តបាយលម្អិតទៅទៀតលម្អិតទៅទៀតទៅតាពាក្យថាអបគមក្តីពាក្យថាអសន្តិសុខជាតិបំផ្លាញនឹងដោយលក្ខខណ្ឌទី 1 ទី 2 ទី 3 ប្រទេសក្រៅប៉ុន្តែក្នុងនេះគឺយើងនិយាយទៅពិបាកយល់អត់យល់ត្រង់ថាពីប្រទេសក្រៅនឹងជាស្អីទីប្រទេសក្រៅនឹងពីរដ្ឋាភិបាលក្រៅប្រទេសគឺក៏ប្រជាជនខ្មែររស់នៅក្រៅប្រទេសហើយបើយើងនិយាយចំណុចនេះក្តាប់ជាតាផ្ទៃនៅស្រុកខ្មែរគឺរស់ដោយសារជំនួយពីជនខ្មែរនៅក្រៅប្រទេសនឹងចុះបើផ្ដាច់អាហ្នឹងទៅគេងាប់អត់ហើយអាហ្នឹងអញ្ចឹងជាបញ្ហាមួយដែលយើងចាប់អារម្មណ៍ហើយមួយទៀតក៏មិននិយាយក្បាលថាពីអ
ដែលគេហៅថាជាបញ្ហាអនាគតដែលធ្វើឲ្យការបោះឆ្នោតនឹងអត់មានគេហៅថាភាពស្មើមុខស្មើមាត់គ្នាក្នុងការលេងនយោបាយ អ្វីដែលសំខាន់លទ្ធិប្រជាធិបតេយ្យអាចរីកចម្រើនបានគឺគណៈបកគួតប្រជែងនៅក្នុងរដ្ឋាភិបាលនឹងដែលធ្វើការដើម្បីបម្រើរាស្ត្រនឹងគឺមានការប្រកួតប្រជែងដោយស្មើមុខស្មើមាត់គ្នាហើយមានសិទ្ធិសេរីភាពទទួលបានការកាត់ក្តីដោយយុត្តិធម៌ពីតុលាការអីយ៉ាងណាចាប់ប៉ះពាល់ចឹងណា
ប៉ពលច្រើនដល់ការបោះឆ្នោតគុំលង្កាត់ខាងមុខនឹងបោះច្រើនហើយខ្លាចសរុបបានមកគឺទី1ប៉ពលដល់ការប្រកួតប្រជែងហើយយន្តការច្បាប់នីមួយៗហ្នឹងជាច្រើនគឺក្តោបតែខ្លួនឯងតែម្ដងបកកណ្ដាលណៃតែម្ដងហើយច្បាប់តុលាការយកច្បាប់តុលាការទៀតសង្កត់ហើយផ្នែកហិរញ្ញវត្ថុហ្នឹងគឺទៅសេះទៅវាធ្លាប់លំទលាដូចបងបានបញ្ជាក់អញ្ចឹងបងបានបញ្ជាក់ទីថាយើងឃើញជាក់ស្ដែងដូចជាគណៈបកប្រឆាំងហើយថាគណៈបកសង្គ្រោះ
ក្នុងនាមសម្ដែងចេញថាគណៈបកដឹកនាំនឹងដូចជាមិនផ្ដល់ធៀបស្មើសិទ្ធដោយថាឡើងបដាល់ប៉ុន្តែខ្លួនឯងដាក់ឆ្នាំមកគេចុកពោះអញ្ចឹងទៅតែហ្នឹងហើយបងមានគួរមានដូចជាគេហៅថាពេកជនរបស់គណៈបកសហជីវិតនៅប៉ោយប៉ែតអីហ្នឹងត្រូវបានគេប្តឹងតបគាត់ប្តឹងរឿងជនជាតិវៀតណាមចោះឈ្មោះច្បាប់អីចឹងណាហ្នឹងហើយដល់ពេលហ្នឹងគណៈបកខាងគណៈបកប្រជាជនគេប្តឹងតបទៅប្តឹងតបទៅទៅជាចាប់គាត់ដាក់គុកអីច
ແລະបតាមតាមានពីរនាក់ទៅហើយជាជារាជានាក់ដែលបេតិជនដែលមានជាប្រៃដែលនឹងចូលឈ្មោះតំណាងឃុំណាអានោះក៏ជាផ្នែកមួយនឹងការកវិលរំផែងដល់បេតិជនផ្សេងៗដែរគឺរំផែងចឹងណាដើម្បីកុំឲ្យពួកគាត់នឹងហ៊ានមកចូលឈ្មោះហើយបាត់ថារ៉ាអត់ប្រគល់ប្រជែងជាមួយដៃគូមេឃុំនឹងបានជោគជ័យទេហើយអ្នកដែលខាតគឺប្រជាជនក្នុងឃុំនឹងដែរ ពោលប្រជាជនក្នុងឃុំនឹងចង់រើសលោកអេក៏ឃើញថាលោកអេមានសមត្ថភាពមានភាពស្មោះត្រង់អញ្ចឹងដើម្បីបម្រើឃុំនឹងប៉ុន្តែដល់ពេលរដ្ឋាភិបាលឬក៏តឡាការចូលមកជាជ្រៃលក្ខណៈមិនសេរីនឹងយុទ្ធធម៌កាត់ទោសអីអញ្ចឹងបើយើងរកឃើញថាអត់មានមូលដ្ឋានអីច្បាស់លាស់អញ្ចឹងធ្វើឲ្យលោកអេនោះអត់បានធ្វើមេឃុំទេតែជាលោកប៊ីលោកស៊ីអីផ្សេងដែលអត់សមត្ថភាពទៅវិញអញ្ចឹងវាប៉ះពាល់ដល់ប្រជាជននៅក្នុងឃុំន
ปะมาทางเตี้ยนมันเซาจะเมียนสัตว์ใส่เที่ยวขนมกาบกุบเจงให้ยังสนามเนี่ยนอนเปียกขณะปะการนำไหนกับขณะปะชิจุนนั้นคือโยมโมเดลตามไทยบางไอริบทิบานนั่นก็โมเดลไทยนั่นไทยใจละอ้อหรือเคราะห์ กระดาษจำนวนหนึ่งสำคัญคือเกชาเกนังเทวิชบับมวยได้อายอุ้มรีกันนะปะโดยนักไทยคือกันนะปะไทยรักไทยไทยรักไทยไทยรักไทยดักนอนโดยโลกปักชุนชินวัตราเกียรติตระนิยโรมไตร การในนักไทยหนึ่งการในนักมาเยอะของเมียได้ไหลโดยในศพไทยกันนะปะไทยรักไทยนั้นชอบดักนอนรับผ่าบางหมอกเป็นหมานับไอ้บอกว่าชนะนับทีปีได้ก่อนในจวบเตียนไอ้ตัวใบแดงก็ตะบานกิดดอกเจนก็ด้อยประกาศกันนะปะทำไมก็ด้อยกันนะปะไทยรักไทยนั้นเกี่ยมเรียบบ้านในเมียกันนะปะเซ็งเจ็ดแต่กรมหรือบ่ลูกตักซีนึงมาช่วยชุ่มจวบเตียนโอนใส่บองไทยเอ้ยใบบุญเนี่ยในจวบกระดานไอ้เลี้ยกันนะเนื้อประเทศไทยคือเลี้ยกันนะโยเทียโจมอก อันตรากุมป่วยในประเทศไทยเตรียมรักษาประเทศไทยมีอำนาจเจษดาต่อตามรัฐธรรมนูญไทย ไอ้ส้มเจี๊ยได้โดยสารคนเลือกคนไหนนี่รัฐธรรมนูญไทยหนึ่งรัฐธรรมนูญขึ้นมาแสดงให้เนี่ยแต่ให้ไปอันเตรียมมากัดไทยกินเนี่ยอำนาจแต่เตรียมมากัดขึ้นมาเยอะกี่เจี๊ยเตี้ยเมียมเจี๊ยกาของตัวปะไอ้จีเนี่ยเสนียนเออตัวไตเพียบเจี๊ยดแต่มันไตเพียบเจี๊ยมวยไทยเลยคือขอบเนี่ยโดยไม่ได้ไอ้ระบบนี้ยังมันไตเพียบเจี๊ยมวยไทยบ้านเลยโบราณศาสตร์ขอบเนี่ยไอ้บับแต่ประกาศกระนาปะโยบายนั้นคือประกาศล้างนับเป็นเจ็ดบอสนอตเช
ក្រុមអង្គអញ្ញាណវាអត់ជាការបោះឆ្នោតរបស់ជាតិនេះជាអ្វីដែលអ្នកវិភាគឯងនិន្នាការដែលយើងមើលឃើញវាអាចទៅផ្លូវនឹងហ្នឹងហើយអត់ជាការបោះឆ្នោតរបស់ជាតិនេះជាអ្វីដែលអ្នកវិភាគឯងនិន្នាការដែលយើងមើលឃើញវាអាចទៅផ្លូវនឹងហ្នឹងហើយអាត្មាសង្កេតឃើញហើយតើគេបញ្ឈប់គណៈបកថៃរដ្ឋថៃអាត្មានៅប្រទេសថៃអូណាណាថៃនឹងដែរដោយសាររបបយោធាដើម្បីចងមួយគណៈបកមួយរំលាយហ្នឹងគឺគេប្រើច្បាប់ហ្
ដោយថាយើងតែងតែលឺហើយថាទឹកឡើងត្រីស៊ីសមោចទឹកហោចសមោចស៊ីត្រីសមោចស៊ីត្រីប៉ុន្តែមនុស្សស៊ីត្រីទាំងអស់ហើយណាមនុស្សស៊ីត្រីទាំងអស់អញ្ចឹងគឺចង់បានលទ្ធិប្រជាធិបតេយ្យមួយឬក៏ឲ្យមានភាពស្មើគ្នាក្នុងការបោះឆ្នោតអ្នកដឹកនាំខ្មែរជាពិសេសគឺគណៈកម្មការរៀបចំបោះឆ្នោតហ្នឹងត្រូវតែឲ្យសម្លឹងអ្វីដែលជាធំគឺប្រជាជាតិធំ ណាយើងចង់បានទាំងអស់គ្នាប៉ុណ្ណាណាយឡូវនេះយើងបញ្ចប់មួយវគ្គទៀតហើយជូនពរដល់ញាតិញោមទាំងអស់ហើយក៏ប្រិមិត្តដែលតាមដានស្ដាប់ប៉ុស្តិ៍បណ្ដាញសារព័ត៌មានវិទ្យុបណ្ដាញសារព័ត៌មាន CMN ហើយមានសុខភាពល្អក្រៅអរគុណសួស្ដីប៉ុន្តែស្ដាប់ជាទីមេត្រីថ្ងៃនេះដល់វេលានៃនទីស្វែងយល់អំពីបរណភាពទឹកដីអាកាសនិងអធិបតេយ្យភាពជាតិខ្មែរដែលជាធម្មតាតែងតែមានលោកបណ្ឌិតឌីការ៉េតដែលជា អនុប្រធានគណៈកម្មាធិការព្រំដែនកម្ពុជាជាវិក្កមិនកតញ្ញូក៏ប៉ុន្តែលោកអខានមួរយៈដែលសារលោកមានធរៈជួយកិច្ចការអង្គការសង្គមស៊ីវិលនៅក្រៅស្រុកពាក់ទិនទៅនឹងការរៀបចំមហាសន្និបាតទីក្រុងប៉ារីសនោះឥឡូវនេះលោកវិលមកវិញជួបលោកអ្នកស្ដាប់ជាថ្មីទៀតហើយតែជាដំបូងនឹងខ្ញុំសូមជម្រាបសួរលោកវិក្កមិនលោកបណ្ឌិតឌីការ៉េតជំនុនសិនចាជម្រាបសួរលោក អគុណលោកព័ត៌មានថ្មីថ្មីនេះមានព័ត៌មានក្តៅដែលប្រជាពលរដ្ឋខ្មែរក៏ដូចជាអ្នកវិភាគដទៃទៀតមានការចាប់អារម្មណ៍ខ្លាំងទៅលើសម្ដីហ៊ុនសែនក្នុងនាមហ៊ុនសែនជានាយករដ្ឋមន្ត្រីដែលក្តោបក្តាប់ប្រទេសកម្ពុជាជាង30ឆ្នាំមកនេះក៏បានថ្លែងនៅក្នុងកម្មវិធីបិទសន្និបាតបូកសរុបលទ្ធផលការងារឆ្នាំ2016និងទិសដៅការងារឆ្នាំ2017នៃក្រសួងការបរទេសថ្លែងនៅវិ មានសន្តិភាពកាលពីថ្ងៃទី1ខែមិថុនាឆ្នាំ2017នោះបាននិយាយថាប្រទេសដែលមានជនអន្តោប្រវេសន៍ហូរចូលទៅរស់នៅច្រើននិងនាំឲ្យមានការបាត់បង់អំណាចរបស់ជនជាតិដើមហើយហ៊ុនសែនបន្តថាជាឧទាហរណ៍ដូចជានៅសហរដ្ឋអាមេរិកនិងនៅប្រទេសបារាំងជាដើមដែលមានមេដឹកនាំមិនមែនជាជនជាតិដើមនោះទេតែទន្ទឹមនឹងប្រធានបទទាំងនេះមានខ្ញុំមិនសូមនៃវិទ្យុ CMN សូមអញ្ជើញលោកវិក្កមិនលោកបណ្ឌិតឌីការ៉េតជានុប្រធាននៃគណៈកម្មាធិការព្រំដ
phong hai năng này dưới ẩm tươi khẩn kriêm thà năng cao làng phong xông chênh lục. Hát nếu bây giờ đồng phong sai này dưới thì chân tạo phong vai nắng nên là nà có sạp dưới đây thà có áp trong này dưới ẩm tươi của hạ năng này cùng dưới để hô cho ngọc nông tê tạm chìa nắng đang bị chắc năng phong vô rơi chất sập mà buồn mớp chỉ chẳng lưu lục rộp liên nét quân hào thì hạ năng nà có dưới thà có ẩm tươi ẩm tươi của hạ năng này cùng dưới nắng đây tại có mà hiến trình trong một hạp trống theo dịch tha cho là tạo rộng vẻ tập tì rập tạo đàn bằng hai khuyên trong một trà rừng mùa chia tha rừng cho là tạo rộng vẻ đến nơi bà tế bà răng mẹ ơn ít mình toàn bán đặc nóm xa thiên nạ rộng bà răng tì xong chùm riếp ở chùm bà nã dưỡng bà chia chùm bà răng kê tay thì rớt bà thiên tập đấy quá kế thân ông dạ ca bà hai chìa tăng bì xa mây lục có đám xa lấy được luôn đó nã thân ông học sắp lão bà đà lời năng phía chất học sắp thân ông hai chất sắp làm thân ông hai nã mình toàn khơi nhiên bà thiên tập đấy nã đem nhắn tao cũng nã chìa chân ông tao bà vết cho một sắp răng tì ông nghĩ thế chùm phua hàng ở đây của rắc một tay nơi khăn ra thái bà bọc răng tiết miên ngạc để nhìn được cô chìa chùm tao bà vết nắng phương cho rắc một tay tài cơ mà tay tất tốt nà bà miên bí bệnh nhạc thế nơi khăn chùm nguồn cả nạ rắc một tay và hai chứ sáng sắp thai nhạc sáng sắp thẻm nhạc nó miên bí bệnh nhạc thế nâng tế và chúng này hai lô khôn sáng bà mình đang ngay tế có một lý dưới mà bà cứ thả lô khôn sáng có nơi dây ở rừng ở chân chân máu cứ xâm rạp ở dương năng nước khơi thả ô nơi sắp nhạc mình chẳng đai mình lên chân tế quạt chẳng khổ chọt chẳng bằng lấy nha ở khơi thả quạt chúa này chỗ bái nó phụ dùn thọp liên nhạc cho một con sắp nắng chia ca thọ mà ta mẹ chia ca thọ mà ta tế nhóm phân hợp người dây cho nàng đau hai ta mà dạ chịu xỉm ở nắng nha ha ta nhận ra đại triển nè chân mục không chương kỳ văn phật nè tổ tu là của anh anh cùng dũng gặp sai gặp liền nè ta mới sao mà con nó còn mua ra tại sao mong cứ lúc hôn sai nhóm xong làm lực một cách đó người chân nào qua mà muốn ra tại sắp lúc hay xâm thân đại cả nó thua chìa thì hãy thật bật thiên còn cực xa rọt đấy nhóm mà lại thật chỉ bật thiên rọt ta bị bạc chỉ thành chó bán chân thì khát nuôi ta rạp tới khí khí có ạc cả nạc thăm ca được nằm bình nhân thả áo bẩn dương vô ta bảo vệ dùa là nàng cùng dùa nắng chân tư vinh là bị bố bố ăn đang trôn nộng nữ đòi khó bạc chẳng hãy bán chìa lúc hay xâm thân nắng ta dùa tùm lẽ lấy áo thua chìa để dựa còn cực xa rọt để tôi ấy sang là sự thiê thơ chìa một con đại bạc chất tầng.
ខ្ញុំនៅមានការពិនិត្យមើលសង្ស័យថាហ៊ុនសែនលើកបញ្ហាយួនជនអន្តោប្រវេសន៍ថាអាចនឹងឡើងកាន់អំណាចនៅក្នុងប្រទេសកម្ពុជានឹងមកលើកនៅក្នុងមុនពេលដែលមានការបោះឆ្នោតឆ្នាំ2018ខាងមុខមានមតិខ្លះគេយល់ថាប្រហែលជាយួនលែងទុកចិត្តហ៊ុនសែនទាំងកូនទាំងឪពុកនឹងអាចធ្វើការបោះឆ្នោតអត់ឈ្នះអញ្ចឹងគឺអាចពេលបោះឆ្នោតឆ្នាំ2018ដាក់យួនមកជំនួសហ៊ុនសែនធ្វើជាអ្នកឈរឈ្មោះវិញតើលោកយល់ឃើញ ថាដំណើរនឹងអាចទៅជាអញ្ចឹងឬក៏យ៉ាងម៉េចខ្ញុំមើលមិនឃើញចឹងទេបើតែការរៀបចំមើលឃើញការដឹងទាំងអស់គ្នាប្រហែលរហូតមកដល់សប្តាហ៍នេះជាជនកម្ពុជាដែលមានហ៊ុនសែនជាប្រធាននឹងគឺជាបាក់ដែលគ្រប់គ្រងដោយបាក់កុម្មុយនីស្តរួចទៅហើយគឺកិច្ចការអីសំខាន់សំខាន់ធំធំដែលសម្រាប់នៅក្នុងបាក់ហ្នឹងគឺសម្រាប់ដោយបុគ្គលិកយួនដែលធ្វើការនៅក្នុងបាក់យើងមើលមិនឃើញទេយើងឃើញឈ្មោះតំណាងរាជខ្មែរ ខ្លះនឹងមានឈ្មោះជាខ្មែរអីបានទាំងអស់យើងមានឃើញថាត្រីនឹងមានឈ្មោះជាខ្មែរអីបានទាំងអស់យើងមានឃើញថាត្រីនឹងមានឈ្មោះជាខ្មែរអីបានទាំងអស់យើងមានឃើញថាត្រីនឹងមានឈ្មោះជាខ្មែរអីបានទាំងអស់យើងមានឃើញថាត្រីនឹងមានឈ្មោះជាខ្មែរអីបានទាំងអស់យើងមានឃើញថាត្រីនឹងមានឈ្មោះជាខ្មែរអីបានទាំងអស់យើងមានឃើញថាត្រីនឹងមានឈ្មោះជាខ្មែរអីបានទាំងអស់យើងមានឃើញថាត្រីនឹងមានឈ្មោះជាខ្មែរអីបានទាំងអស់យើងមានឃើញថាត្រីន
ជាជួរថាគេត្រូវផ្លាស់ប្ដូររបបដែលហ៊ុនសែនកាន់កាប់នឹងមិនមានប្រចាំដល់គេមិនមានប្រសិទ្ធភាពដល់គេអានឹងគេចង់ដាក់នារីមកថែទាំគាត់ទៅបានហើយស្អែកគេតែមិនចាំបាច់លោកហ៊ុនសែនប្រាប់យើងមិនថាទីជានឹងពួកជនអន្តរប្រទេសឡើងកាន់អំណាចឡើងអីនៅពេលនោះវាអាចផ្លាស់ប្ដូរប៉ុណ្ណាទេបាទថាពួកអ្នកដែលមកពីនៅយូរណាស់មកហើយនឹងជានឹងកូនចៅគេសុខថ្លៃនឹងវាអាយុ30 40 50 ឬមុំកាន់កាជាការបាសពួកហើយអ្នកដែលជិះជិះម
ចាសសូមទោសខ្ញុំសូមកាត់ប្រសាសន៍ចុះលោកហ៊ុនសែនគាត់បានប្រកាសឲ្យថ្មីថ្មីនេះគាត់ថាបើកាលណាជារដ្ឋខ្មែរយើងនឹងមិនបានគិតអំពីរបបខ្មែរក្រហមទេបើមិនជាគាត់ចាញ់ឆ្នោតអាចនាំមករបបខ្មែរក្រហមជាលើកទី2ចំណុចហ្នឹងតើលោកនឹងពន្យល់យ៉ាងម៉េចបំភ្លឺថាមិនទេលោក ចាំបើតាមប្រសាសន៍របស់លោកតាមការវិភាគរបស់លោកក៏ដូចជាអ្នកវិភាគតទីមួយចំនួនទៀតដែលឯកក្រេតនោះមើលឃើញថាគ្រោះថ្នាក់ដល់ប្រទេសកម្ពុជាតកតងនឹងការយួនឈ្លានពានលើកទឹកដីខ្មែរនៅក្នុងសតវត្សទី21នេះតើនៅក្នុងគណៈបកប្រជាជនកម្ពុជាមានទាំងប្រសិទ្ធភាព
เมียนแตงกรมประชาธิปไตยเมียนแตงสมาชิกรัฐสภาเมียนแตงคณะรัฐมนตรีตามลำดับฐานได้ชื่อสมาชิกสมาชิกการในคณะปะประชาชนกัมพูชาตาคือสังอคเนียนั่งถึงโยกรมปกติขมายนั่งแต่เอายุนเล็บสรุปสรุปก็เมียนการประชังกลางได้หลบบาตามหลบเมียนการแตะตรงตะนงบานชีพปอดเมียน เนื้อไปถอยถอยนะพายเชียร์ไปบุญไทยหมดเนี่ยยังเคยสาบปอดเมียนเดือดสับขมายนะแสบพิสามเลยน้ำเป็นต้อสหายนางกบฏยาเดรีนะบานเลือกอัมพีกาฟิเพียรบบอดเนี่ยอยู่ใบเนี่ยเป็นเทวิเทียนอยู่ใบออสตรีเนี่ยบอลเยี่ยขาคนแสนตัวไปในขนมปากกระดาษกับตาอังกฤษมาจ่าเลยอัตมินันลาเฮียนจุ่มจ่อย นั่นคือบางเครื่องการเคลื่อนจังหวะอาจจะสิ่งรอบมาผ่านให้บางสังคมใช้เงินมาจากตอนนั้นที่เราจะแบ่งจังจะเท่าจันทร์ปักแค่นับบุคคลจะเอาเรื่องใจจะต้องทำอาจมีชื่อจังเต้นักเชื่อมชื่อว่าทางเรื่องขนมปังจะบอกจะช่วยกำจัดนักข่าวคนแสนกับรถนักราคานักอาจมีหน้าที่จุดต้อนก่อนเต้นะหรือว่าแดงทำมีในจุดต้อนลงลงคนแสนที่นักรบกึ่งเงิน ตั้งแต่ไปชนะมาป้อมบอลบอลไปสักป้อมเมียนเป็นคนจุ่มเพียบไม่จังนะเราเรื่องน้อมันตอบเวสโจมาทางสักนั้นคือเมียนการจุดต่อปีหลบไฮสเปรนอันนั้นไปยืนดังแต่ตามแต่ไอซ์ตาการสลาชิลหรือบอกเนี่ยสักซ่าอเมริกันหรือบุตรนายบ้านนั่นกินเซ่นั่นคือถ้าเมียนการจุดต่อปีไฮสเปรนเมียนการจุดต่อปีไฮสเปรนนะเราเรื่องไปจำกรมแดนทำไมจมวิญญาณสมัยยุคทันเทียบเมียนการจุดต่อปีไฮสเปรนนั่งจุดบ้านละเราสมเด็จบารุ ยืนยอมทำต่อเชียร์ยืนต่อแต่ยืนรูปรวมคณิยะต่างอ่อนนี่อย่างเนี้ยเลยขนมปังจะยืนสัตว์ไทยนั่งก็ได้ก็ได้แต่เตรียมกับนักสมัยในรูปรวมเชื่อมวิ่งปั๊บเช้าจะสัตว์ไทยนั่งไปปอกก้มของดาวที่รูปรวมเชื่อมวิ่งปั๊บเช้าจะสัตว์ไทยนั่งไปปอกก้มของดาวที่รูปรวมเชื่อมวิ่งปั๊บเช้าจะสัตว์ไทยนั่งไปปอกก้มของดาวที่รูปรวมเชื่อมวิ่งปั๊บเช้าจะสัตว์ไทยนั่งไปปอกก้มของดาวที่รูปรวมเชื่อมวิ่งปั๊บเช้าจะสัตว์ไทยนั่งไปปอกก
ខ្មែរហ៊ុនសែនឬមកជួនអាចធ្វើអីបានតាមចិត្តអស់ក្នុងស្រុកមិនចង់ទេបាទ
ចាលោកមានយុវជនខ្មែរមួយចំនួនហ្នឹងនៅទំព័រ Facebook ខ្ញុំបានឃើញគេឆ្លើយឆ្លងគ្នាមានអ្នកខ្លះគេថាគេអត់ចង់ធ្វើការផ្លាស់ប្ដូរទេពីព្រោះគេខ្លាចរបបខ្មែរក្រហមទី2វិលមកវិញទេព្រោះលោកហ៊ុនសែនបានគម្រាមរួចទៅហើយចំណុចនេះតើលោកមានពាក្យអ្វីបញ្ជាក់ដល់យុវជនខ្មែរទាំងនោះដែលភ័យខ្លាចរបបខ្មែរក្រហមវិលមកវិញហើយទ្រាំនៅស្ថានភាពចឹងតទៅទៀតណាចា បាទដូចខ្ញុំជម្រាបមិនមិនហើយថារបបមកក្រហមទី2ហ្នឹងគ្មានដំណើរបង្កើតទេគឺជួនជាអ្នកបង្កើតនោះគេបានបង្កើតរបបផ្នែកក្រហមទី1ទៅតាមអធិសាស្ត្រគេធៀបរបស់លោកជានឹងជាដើមចឹងបាទណាឥឡូវទី1ទី2ដូចខ្ញុំជម្រាបមិនចឹងអន្តរជាតិតបទៅតាមអន្តរជាតិនៅក្នុងពេលនេះនៅក្នុងសម័យនេះមិនដូចនៅសម័យឆ្នាំ លោកណានៀងមិត្តអ្នកស្ដាប់ជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីផ្សាយនៅព្រឹកនេះខ្ញុំបាទគង់សម្រេចនឹងសហការីសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកណានៀងនិងសូមជូនពរសូមឲ្យលោកណានៀងនិងមិត្តអ្នកស្ដាប់ទាំងអស់ជួបតែពុទ្ធពរទាំង4ប្រការកំបីគ្លៀងគ្លាតឡើយ